Bàសូមស្វាគមន៍បងប្អូនប្រជាកសិករទាំងអស់គ្នាដែលតែងតែចូលមកទស្សនាវីដេអូក្នុង Channel YouTube របស់ខ្ញុំហើយជាទូទៅខ្ញុំបង្ហាញចំការទៅសក់រៀងច្រើនដោយសារខ្ញុំចូលចិត្តដាំទៅសក់ហើយការដាំដុះទៅសក់នេះអ្វីដែលសំខាន់ទី1គឺយើងងាយស្រួលក្នុងការលក់ហើយការដាំដុះក៏វាមានរយៈពេលលឿនដែរយើងដាំមួយខែបេះមួយខែអញ្ចឹងលឿនហើយយើងឆាប់បានទទួលប្រាក់កម្រៃពីវាមកវិញហើយនៅឡែកដំណាំផ្សេងវាត្រូវការរយៈពេលរៀងយូរដូចជាត្រប់ដូចជាពេញប៉ោះម្ទេសអីយើងត្រូវការដីធំបើដីតូចយើងដាំក៏វាពិបាកដែរហើយដោយសារសន្តានដីខ្ញុំនេះវាលិចទឹកខែភាសាឬក៏មានភ្លៀងជោគជាំមកវាចាប់ផ្ដើមលិចទឹកអញ្ចឹងបានពីច្រើនខ្ញុំចូលចិត្តដាំទៅសក់ដាំសណ្ដែកហើយបន្លែដែលគេថាងាយលឿនដើម្បីតម្រូវទៅតាមស្ថានភាពតំបន់ដែរអញ្ចឹងអ្វីដែលបងប្អូនជាទូទៅគាត់អាចធ្វើបានមានដីធំក៏ដោយដីតូចក៏ដោយយើងអាចមើលស្ថានភាពនៅក្នុងភូមិឬក៏នៅកន្លែងដីយើងមើលថាដំណាំណាងាយដាំងាយថែទាំយើងដាំប្រភេទហ្នឹងទៅឲ្យស្រួលលក់សំខាន់ស្រួលលក់ព្រោះពេលខ្លះបងប្អូនមួយចំនួនគាត់អត់សូវមានពេលទេគាត់រវល់អញ្ចឹងបងប្អូនអាចមើលជាគំរូដូចជាការខ្ញុំនេះខ្ញុំប្រើប្រព័ន្ធតំណក់ទឹកហើយយើងមានកែលកស៊ូមាននយោតំណក់ហើយយើងប្រើសំណាញ់ត្រើងហើយដូចកូនចការនៅមុខផ្ទះខ្ញុំនេះខ្ញុំដាំដីប្រហែលជាអត់ដល់មួយអាទេដីកន្លះអា4រងប៉ុន្តែបើសិនជាផ្លែទៅវាច្រើនគួរសមដែរហើយនេះខ្ញុំរៀបចំដីថ្មីហើយអ្វីដែលសំខាន់សម្រាប់បងប្អូនយកទៅអនុវត្តទី1ការលើករកការរៀបចំរងឲ្យបានត្រឹមត្រូវក្នុងការរៀបចំរងនេះបងប្អូនកុំភ្លេចរឿងប្រើប្រាស់ជីយើងមានជីស្រែរៀងឬក៏ថាយើងជីលីមួកគោអីចឹងណាយើងយកមកដាក់ល្អមែនតើហើយយើងកុំចោលជាមួយនឹងជីពួក NPK ដូចជាជីផ្លែឈើជីនេះយកមកដាក់ធម្មតាពួកនេះវាមានសារធាតុចិញ្ចឹមសម្រាប់ដំណាំជាពិសេសដំណាំយកផ្លែហើយមួយទៀតការគ្រប់គ្រងទឹកមានសារៈសំខាន់មែនទែនសម្រាប់បងប្អូនដែលជាអ្នកដាំបើបងប្អូនពិនិត្យទឹកឬក៏យើងដាក់ទឹកឲ្យបានគ្រប់គ្រាន់ទេដំណាំរបស់យើងចង់គឺអត់ល្អទេអញ្ចឹងយើងគ្រប់គ្រងទឹករបៀបម៉េចអញ្ចឹងបងប្អូនអាសាឆែកមើលនៅក្នុងរងហើយក្នុងរងនេះឆែកមិនមែនយើងទៅមើលតែកន្លែងគល់ដំណាំទេយើងទៅដល់គឺយើងទៅបើកកស៊ូមើលថាវាមានទឹកអត់រងស្ងួតអត់បើមិនអញ្ចឹងទេបងប្អូនដាក់ទឹកទៅវាតំណក់ពេលខ្លះវាអត់គ្រប់គ្រាន់តែកាលណាតំណក់វាអត់គ្រប់គ្រាន់ធ្វើឲ្យបន្លែបការបស់បងប្អូននឹងគឺអត់ល្អទេដោយសារសមត្ថភាពនៃការបំលែងសារធាតុចិញ្ចឹមនៅក្នុងរងនៅក្នុងខ្លួនរបស់ដំណាំហ្នឹងវាបំលែងអត់រួចដោយសារវាខ្វះទឹកអញ្ចឹងសំខាន់មែនទែនទឹកហ្នឹងបងប្អូនព្យាយាមធ្វើយ៉ាងណាដាក់ឲ្យបានគ្រប់គ្រាន់ហើយមួយទៀតតកតងជាមួយនឹងការរៀបចំត្រើងដែរការរៀបចំត្រើងវាសំខាន់ណាពពួកទៅសក់ចំណានេះដែលខ្ញុំបង្ហាញបងប្អូននេះប្រភេទនេះតែកាលណាបងប្អូនអត់ដាក់ត្រើងវាអត់សូវផ្លែទេវាផ្លែតិចបំផុតអញ្ចឹងតើយើងដាក់ត្រើងបែបនេះហើយការចងត្រើងនេះបងប្អូនឃើញជាក់ស្ដែងនេះខ្ញុំថតនេះបងអាចមើលជាគំរូបានយើងមានសំណាញ់ចងខ្សែលើក្រោមហើយងាយយើងប្រើប្រភេទអស័យខ្លីហើយយើងអាចប្រើចន្លោះ2ម៉ែត្រ1 2ម៉ែត្រ1មកដើម្បីឲ្យប្រភេទសំណាញ់នេះវាទ្រហើយនឹងចង់ថាវាភាពចងបានតឹងល្អណាអញ្ចឹងការឡើងរបស់ដំណាំវាអត់យ៉ាកតែកាលណាវាអត់យ៉ាកវាអត់ខិចដើមទេអញ្ចឹងបងប្អូនមើលពីរបៀបចងផងពេលខ្លះបងប្អូនដែលចំការថ្មីគាត់ចងទៅគាត់ដាក់ខ្សែគោទូចហើយក៏ដាក់អាស័យរៀងវល់ដល់ពេល
តសក់ចាប់ផ្ដើមឡើងវាខិចដើមវាចាប់ផ្ដើមថយផ្លែបាទអញ្ចឹងជាចំណុចមួយដែលបងប្អូនត្រូវគិតដែរហើយដោយសារខ្ញុំដាំញឹកញាក់ហើយខ្ញុំចេះតែចែកចម្លែកជូនបងប្អូនទៅហើយមួយទៀតតកតងជាមួយការគ្រប់គ្រងទៅលើពពួកតកៅការគ្រប់គ្រងទៅលើតកៅនេះសំខាន់ណាស់ចំពោះដំណាំតសក់ព្រោះបើបងប្អូនមិនបានពិនិត្យឲ្យដិតដល់ហើយប្រើប្រាស់ថ្នាំកម្ចាត់អីឲ្យបានត្រឹមត្រូវទេចង់វាលូតលាស់យឺតមែនតើអញ្ចឹងតកៅវាមានប្រភេទទូចនិងប្រភេទធំហើយអ្វីដែលវាចូលចិត្តជាងគេនៅក្នុងបដូលអញ្ចឹងបងប្អូនគ្រាន់តែឆែកមើលក្នុងបដូលបើមានមួយដើមពីរដើមនៅក្នុងចកាយើងចាប់ផ្ដើមអាចប្រើប្រាស់ថ្នាំហើយថ្នាំនេះខ្ញុំគិតថាបងប្អូនអាចប្រើពពួកអ៊ីម៉ាមីទីនព្រោះប្រភេទនេះយើងបាញ់ទៅប្រសិទ្ធភាពល្អហើយបើមានពីរមុខនៅក្នុងទៀតកាន់តែល្អអញ្ចឹងបងប្អូនអាចប្រើប្រភេទហ្នឹងទៅហើយដោយឡែកយើងអ្នកចកាចាស់យើងដឹងហើយថាប្រើប្រាស់ថ្នាំប្រភេទអីប៉ុន្តែសម្រាប់អ្នកចកាថ្មីឬក៏មិនដែលដាំបងប្អូនអាចរើយកធាតុសកម្មប្រភេទអ៊ីម៉ាមីទីននេះមកប្រើហើយមួយទៀតតកតងមួយការគ្រប់គ្រងប្រភេទថ្នាំផ្សិតបងប្អូនអាចបាញ់ពីតូចទៅពពួកម៉ង់កាហ្សេពពួកមេតាឡាស៊ីលបើមានពីរមុខនៅក្នុងហ្នឹងកាន់តែល្អដើម្បីធ្វើយ៉ាងណាឲ្យវាការពារផងវាព្យាបាលផងនេះខ្ញុំប្រាប់ទ្រង់សម្រាប់បងប្អូនដែលគាត់មិនដែលដាំណាហើយដំណាំធំយើងអាចប្រើពពួកអាស៊ីសូត្រូប៊ីនឌីវ៉ាណូកូណាហ្សុលពួកប្រភេទថ្នាំវាសម្បូរហើយបងប្អូនអាចយកទៅប្រើបានក្នុងចកាហើយយើងបាញ់ទៅប្រសិទ្ធភាពក៏វាល្អដែរអញ្ចឹងបងប្អូនអាចប្រើបានអញ្ចឹងមកវគ្គដាំដុះនេះលើតសក់នេះខ្ញុំសង្ខេបខ្លីៗប៉ុណ្ណឹងជូនបងប្អូនបើបងប្អូនមានចម្ងល់អាចឆាតមកខ្ញុំបានpageខ្ញុំឈ្មោះ Kalina Agriculture ដោយឈ្មោះក្នុង YouTube ដែរបាទហើយអរគុណច្រើនសម្រាប់បងប្អូនតាមដានទស្សនានៅវីដេអូមួយនេះហើយបងប្អូនកុំភ្លេចចុច Subscribe Channel ផងដើម្បីបានវីដេអូថ្មីៗទៀតបាទអរគុណច្រើន